ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើប្រហិតសាច់ក្តាមបងប្អូនញ៉ាំណាហើយសម្រាប់គ្រឿងផ្សំយើងគឺមានទីមួយគឺមានប្រហិតសាច់ក្តាមនេះបងប្អូនតិចមកកញ្ចប់មកចូលចិត្តម៉ាក់ណាទៅម៉ាក់ហ្នឹងទៅណាមានធំមានតូចចឹងណានេះខ្ញុំយកអាធំណាអាមកកញ្ចប់នេះតែ 8,000 ទេហើយចំពោះម្សៅបំពងខ្ញុំប្រើម៉ាក់នេះណាម្សៅបំពងនេះម៉ាក់នេះណាហើយខ្ញុំប្រើជាលាយជាមួយនឹងម្សៅពោតបន្តិចដែរណាហើយចំពោះពងមាន់ពងទាខ្ញុំប្រើចំនួន2គ្រាប់ណាហើយពងមាន់ខ្ញុំសល់តែមួយគ្រាប់ចឹងខ្ញុំបន្ថែមពងទាមួយគ្រាប់ទៀតចឹងណាហើយនឹងម្រេចបន្តិចហើយនឹងម្សៅស៊ុបខ្នុរបន្តិចណាតោះឥឡូវយើងមកធ្វើការលាយម្សៅយើងណាដំបូងយើងចាក់វាយើងចូលមកនេះម្សៅបំពងយើងណាចាក់ចូលមកម្សៅបំពងនេះឲ្យជាមួយខាំណាខ្ញុំចាក់វាទាំងអស់ចូលមកហើយចំពោះម្សៅពោតនេះខ្ញុំប្រើចំនួន3ស្ភាបាយបងប្អូនស្ទុកណោយើងប្រើតមកចុងស្ភាបាយបានណាហើយចំពោះម្រេចយើងប្រើមកចុងស្ភាបាយដែរណាបន្តមកយើងគោះពងមាន់ដាក់ណាយើងដាក់ចំនួន2គ្រាប់ពងទាក៏បានពងមាន់ក៏បានបន្តមកយើងកូរវាឲ្យសព្វណាបន្តមកគឺយើងតែថែមទឹកចូលបន្តិចណាណាតែកុំថែមច្រើនទៅយើងថែមល្មមរាវល្មមបានណាពោវាឲ្យសព្វឲ្យឲ្យវាខ្លាំងជាល្បាយតែមួយនេះបងប្អូនតែនេះបានណានេះបានហើយយើងអាចបកហិតយើងមកដាក់ចូលហើយយកទៅបំពងបានណាតោះឥឡូវយើងមកធ្វើការហែកហិតយើងណាហិតតាមទៅបងប្អូនណាបងប្អូនចំពោះហិតតាមនេះមកចាប់នេះហ្នឹងយើងបាន11នេះអាចធំណាយើងយកប្រដាប់ទីចេញមកនេះបងប្អូនយើងបកប្រហិតយើងចេញពីថង់ប្លែកចូលមកបងប្អូនហ្លុកមួយទៀតណាហ្លុកដាក់ពី3 4 5ទៅហើយយកទៅបំពងឆ្នាំងអស់ទៅណាយើងកូរវាឲ្យជាប់ម្សៅម្សៅប៉ុណ្ណឹងល្មមប្រហិតយើងមកកញ្ចប់ហ្នឹងមិនច្រើនពេកហើយក៏មិនតិចពេកតោះបងប្អូនយើងយកវាទៅបំពងណាប៉ុណ្ណឹងយើងអាចបំពងបានហើយតោះឥឡូវយើងចាក់ប្រេងយើងចូលមកតោះប្រេងចាប់បានត្រាំហើយហើយយើងបើភ្លើងខ្លាំងពេកដាក់តិចតិចបានណាយើងដាក់ហាប់យើងចូលមកមកចិត្តណាតោះយើងសម្លាប់វាតិចតិចណាតោះប៉ុណ្ណឹងអាចត្រង់ដែរចំពោះប្រហិតយើងចង់ស្រួយយើងបំពងពីរដងណាអាបំពងហើយចិត្តយើងដាក់ចូលក្នុងម្សៅយើងម្ដងទៀតណាហើយតែយើងលាងមុនហ្នឹងណាហើយយើងយកទៅបំពងម្ដងទៀតទៅដល់តែស្រួយណាហើយបងប្អូនគេឡើងបណ្ដាលទៀងចិត្តទី1ណាចិត្តទី1ក៏យើងក៏បំពងវាតែម្ដងទេវាទៅជាប់អង្កៅហ្នឹងតែទៅឆ្ងាយហើយយើងបំពងវាពីរដងអញ្ចឹងណានេះជាប់អង្កៅច្រើនវាធ្វើឲ្យប្រហិតយើងវាស្រួយប្រហិតយើងវាតុំណាខាងក្នុងណាអាចត្រាំបានហើយអាចដូចជាទៀនណាបងប្អូនហ្នឹងបងប្អូនហាត់ក្តាមនេះណាខ្ញុំច្រឡំតែជាទៀនតោះឥឡូវយើងចាក់ទៅជ្រលក់យើងចូលមកបងប្អូនយើងមកធ្វើការភ្លក់ជាមួយខ្ញុំណាយើងនេះទឹកជ្រលក់មាន់យើងឯមុនហ្នឹងហើយយើងជ្រលក់ជាមួយនឹងប្រហិតយើងតិចមកនេះឲ្យដាក់មកម៉ាត់ទៅមកញ៉ាំបងប្អូនខាងក្រៅស្រួយខាងក្នុងទន់ហើយរបកយើងយើងលាយគ្រឿងប៉ុណ្ណឹងគឺល្មមអត់ប្រៃណាហើយជ្រលក់មួយទឹកជ្រលក់មាន់យើងទៀតនេះពីត្រូវគ្នាអេមមកញ៉ាំបងប្អូនមកញ៉ាំខ្លាចទៅទៀតមើលខាងក្នុងរសជាតិដូចមាន់បំពងឯមុនអញ្ចឹងណាហើយមែនតើតរិមួយតកែបយើងគេរត់តអេមហើយបងប្អូនកុំបងម្ដងណាបងពីរដងបានតបខាងក្រៅបានស្រួយតែមិនចឹងទេគឺទន់ក្រាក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 ់អត់ឆ្ងាញ់ទេហើយញ៉ៃពីតបវាខាងក្រៅវិញឆ្ងាញ់ណាស់បងប្អូនមិនទៀតហ្មងណាស្រួយវាទន់តែខាងក្នុងទេតែខាងក្រៅស្រួយឆ្ងាញ់ដៅមិនហៃអីមើលនេះសម្រាប់វីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេណាបើសិនជាបងប្អូន
ចូលចិត្តរាល់ការធ្វើវីដេអូរបស់ខ្ញុំកុំភ្លេចជួយចុច like share និង follow page ខ្ញុំម្នាក់មួយផងណាអរគុណបាយបាយជម្រាបលា